ប្រទេសកម្ពុជាត្រូវបានអន្ទរជាតិផ្ដល់ចំណាត់ថ្នាក់លេខ1នៅតំបន់អាស៊ីនិងលេខ3នៅទូទាំងពិភពលោកជាប្រទេសដែលបានគ្រប់គ្រងការឆ្លងរាលដាលនៃជំងឺកូវីដ-19 បានល្អបំផុត កម្ពុជាបានឆ្លងផុតដំណាក់កាលនៃការឆ្លងរាលដាលក្នុងព្រឹត្តិការណ៍៣វិច្ឆិកាក្រោយបានដាក់ចេញនូវវិធានការដ៏មានប្រសិទ្ធភាពប៉ុន្តែរំលងបានប្រមាណថ្ងៃព្រឹត្តិការណ៍ថ្មីមួយទៀតបានចូលមកវាយប្រហារកម្ពុជាជាថ្មីនោះគឺព្រឹត្តិការណ៍សហគមន៍២៨វិច្ឆិការព្រឹត្តិការណ៍សហគមន៍២៨វិច្ឆិការគឺជាព្រឹត្តិការណ៍ដែលត្រូវបានប្រមុខរដ្ឋាភិបាលប្រសិទ្ធនាមឲ្យបន្ទាប់ពីមានការផ្ទុះនៃការឆ្លងរាលដាលនៅកណ
ជាព្រោះជាការចម្លងនៅក្នុងសហគមន៍នៅរាជធានីភ្នំពេញនិងខេត្តសៀមរាបពាក់ព័ន្ធជាមួយនឹងបញ្ហានេះមានមតិលើកឡើងថាតើគួរបិទក្រុងភ្នំពេញនិងខេត្តសៀមរាបរយៈពេល14ថ្ងៃដែរទេលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបានលើកឡើងនៅលើបណ្ដាញសង្គមកាលពីថ្ងៃទី29ខែវិច្ឆិកាថាគួរតែមានការបិទទីក្រុងភ្នំពេញនិងខេត្តសៀមរាប14ថ្ងៃដើម្បីងាយស្រួលក្នុងការតាមដានស្ថានភាពនិងកម្ចាត់ចំពោះការចម្លងកាន់តែធំទៅធំទៅពីព្រោះការផ្ទុះជំងឺ COVID-19 ក្នុងព្រឹត្តិការណ៍28វិច្ឆិកានេះមិនមានប្រភពច្បាស់លាស់ថាតើស្ត្រីដែលជាភរិយារបស់ប្រធានពន្ធនាគារនោះឆ្លងតាមរបៀបណាយើងប្រើពាក្យគួរតែមិនមែនជាប្រកបវិជារដ្ឋាភិបាលទេប៉ុន្តែយកទៅពិចារណាយើងគួរបិទឬក៏អាចនិយាយបានថាដាក់ភ្នំពេញនិងសៀមរាបធ្វើចាត់តលិស័ក14ថ្ងៃដែរឬទេហេតុផលវាច្បាស់លាស់ណាស់ថានៅសុកសុកផ្ទុះ COVID-19 នៅក្នុងទីក្រុងភ្នំពេញយើងមួយដោយមិនទាន់ដឹងមូលហេតុថាតើបុគ្គលដែលកើត COVID-19 ហ្នឹងគាត់ធ្លាប់ចេញទៅក្រៅប្រទេសឬក៏អត់តែបើគាត់មិនធ្លាប់ចេញទៅក្រៅប្រទេសទេគាត់មិនធ្លាប់ជួបអ្នកដែលមកពីក្រៅប្រទេសទេឬក៏គាត់ធ្លាប់ជួបអ្នកដែលមកពីក្រៅប្រទេសហើយបន្តែធ្វើចាត់តលិស័ក14ថ្ងៃហើយចាត់ទៅឆ្លងដល់គាត់អាហ្នឹងគឺមិនអីទេប៉ុន្តែបើសិនតែគាត់នៅម្ពិញធម្មតាដើរសៀមរាបម្ពិញធម្មតាហើយឆ្លងអាហ្នឹងវាជារឿងមួយដែលគេហៅថាស្ងាត់ស្ងាត់ចិត្តត្រូវវាយឆ្មក់ពីខាងក្រោយមានន័យថាកូវីដស្ងាត់ស្ងាត់វានៅក្នុងម្ពិញយើងនោះតែយើងវាអត់បានដឹងអស់មិនដឹងថាឆ្លងទៅណាខ្លះអញ្ចឹងមកខ្ញុំទៅសេសំណែមួយថាគួរបិទភ្នំពេញហើយនឹងសៀមរាប14ថ្ងៃដែរឬទេហើយវាជាទុកកង្វល់មួយដល់ក្រសួងសុខាភិបាលខ្លួនឯងឯណោះទុកកង្វល់ធ្ងន់ធ្ងរបំផុតគឺអ្នកដឹកនាំប្រទេសពីព្រោះអីសត្រូវវាយឆ្មក់បែបនេះវាធ្វើឲ្យមានការតក់ស្លុតមែនតើសំបីតែសម្ដេចនាយកក៏គាត់បានផ្ញើសារទាំងយប់ផ្ដាំផ្ញើទៅដល់កូនចៅថាកុំឲ្យចេញក្រៅបើគ្មានការចាំបាច់ហើយបងប្អូនមិនបានឃើញវីដេអូមួយទេមនុស្សរាប់រយនាក់រាប់ពាន់នាក់បុកសម្រុកទៅផ្សារអ៊ីអនអារឿង Black Friday មិនគេនោះហើយលោកជំទាវគាត់បានទៅអ៊ីអននោះបាទគាត់ទៅអ៊ីអននោះហើយឥឡូវនេះគឺអ៊ីអនត្រូវបានបិទស្ថានភាពភ្នំពេញត្រូវបានបិទរយៈពេលខ្លីដើម្បីសម្លាប់មេរោគហើយយើងអត់ដឹងថាតើវាមានមនុស្សប្រមាណអ្នកទៀតនឹងអាចឆ្លងតាមរយៈលោកជំទាវនឹងទេយើងអត់ដឹងសូម្បីតែប្តីគាត់ទៅប្រជុំនៅក្រសួងមហាផ្ទៃក៏ត្រូវបានចម្លងមនុស្សក្រសួងមហាផ្ទៃដែរអញ្ចឹងវិធានការកម្ពុជាយើងគួរជ្រើសរើសផ្លូវណាមួយដើម្បីក្តាប់សភាពការCOVID-19 ឲ្យជាប់នៅក្នុងដៃវាមិនមែនជាការសម្រេចចិត្តរបស់ខ្ញុំពេជ្រស្រស់ទេប៉ុន្តែវាជាការសម្រេចចិត្តរបស់រដ្ឋាភិបាលតែយើងខ្ញុំជាមនុស្សមួយជាអ្នកមានសំឡេងមួយជាគណៈបកនយោបាយមួយគួរតែក្រើនរំលឹកដល់រដ្ឋាភិបាលយកទៅពិចារណាដាក់ភ្នំពេញនិងសៀមរាបចាត់តលិស័ក14ថ្ងៃដើម្បីក្តាប់ស្ថានភាព COVID-19 ឬក៏យើងទុកតាមដានរត់តាមសត្រូវយើងចាត់ទុកថា COVID-19 ជាសត្រូវរបស់យើងជួយការលើកឡើងពីការបិទក្រុងភ្នំពេញនៅខេត្តសៀមរាបមួយរយៈនេះមានប្រជាពលរដ្ឋមួយចំនួនបានសម្ដែងការមិនគាំទ្រផងដែរដោយបានបញ្ជាក់ថាពួកគេអាចនឹងជួបការលំបាកនិងដាច់ពោះស្លាប់មិនខានយ៉ាងណាមិញលោកពេជ្រស្រស់បានបកស្រាយថាបិទទីក្រុងដាច់ពោះស្លាប់បិទសៀមរាបដាច់ពោះស្លាប់ឥឡូវនេះទោះបីរដ្ឋាភិបាលមិនបានបិទក៏បងប្អូនមួយចំនួនបានបិទខ្លួនឯងទៅហើយកន្លែងតំបន់មួយចំនួនត្រូវបានបិទបងប្អូនមិនអាចដើរហើរបានឲ្យសេរីដូចសារអីបងប្អូនឲ្យខ្លាចស្លាប់មែនមិនទាន់ឃើញក្តារមឈូសមិនស្រក់ទឹកភ្នែកតរតែឆ្លងងប់រង្គាលបាននាំគ្នានៅក្នុងផ្ទះឬយ៉ាងណាពិចារណាទាំងអស់គ្នាបងប្អូនជួយរំជើបវិធានការវាត្រូវហើយទី1អំពាវនាវឲ្យពលរដ្ឋពាក់ម៉ាស់អំពាវនាវឲ្យពលរដ្ឋអនាម័យអំពាវឲ្យពលរដ្ឋកុំឲ្យចេញពីក្រៅផ្ទះគេហៅថាបើមិនមានភាពចាំបាច់កុំចេញក្រៅផ្ទះការអំពាវនាវវាគ្រាន់ជាសារទន់ភ្លន់របស់អ្នកដឹកនាំក៏ដូចជាអ្នកនយោបាយមួយចំនួនបានធ្វើដូចជាខ្ញុំជាដើមប៉ុន្តែបើមានអំណាចបើរត់អំណាចបើប្រើសារទន់ភ្លន់ហើយមិនមានការអន់ថយចុះគួរពិចារណាដែរ
ទុកភ្នំពេញនិងសៀមរាប14ថ្ងៃដើម្បីកាត់ស្ថានភាពដលៃសម្រាប់លោកឈុតប៊ុនថងអ្នកតាមដានស្ថានភាពសង្គមបានបង្ហាញការមិនគាំទ្រឡើយចំពោះការបិទក្រុងភ្នំពេញនិងខេត្តសៀមរាបប៉ុន្តែលោកគាំទ្រចំពោះវិធានការក៏ដូចជាចំណាត់ការនានារបស់រដ្ឋាភិបាលដែលបានដាក់ចេញសូមស្ដាប់ការបញ្ជាក់ពីលោកឈុតប៊ុនថងអញ្ចឹងសម្រាប់ខ្ញុំទេខ្ញុំគិតថាខ្ញុំគាំទ្រចំណាត់ការរដ្ឋាភិបាលដែលលោកថាលោកមិនទាន់បិទសាលាទាំងអស់ឬក៏បិទប្រទេសឬក៏បិទទីក្រុងភ្នំពេញឬក៏ខេត្តណាមួយទេប៉ុន្តែអាចបាត់ដោយអន្លើអន្លើបាត់ដោយទីតាំងណាដែលតាមការស្រាវជ្រាវរបស់ក្រសួងសុខាភិបាលក៏ដូចជាគណៈកម្មការយុទ្ធប្រឆាំងកូវីដ19ហ្នឹងដែលស្រាវជ្រាវទៅឃើញថាវាប៉ះកន្លែងណាអាចបាត់កន្លែងហ្នឹងដូចជាក្នុងករណីដែលរដ្ឋាភិបាលបានអនុញ្ញាតឲ្យបាត់សាលាដែលពាក់ព័ន្ធឬក៏បាត់ផ្នែកខ្លះនៃក្រសួងមហាផ្ទៃអីចឹងបាទខ្ញុំគិតថាត្រឹមកម្រិតហ្នឹងគឺជាកម្រិតសមស្របហើយពីព្រោះថាមែនទែនទៅបើយើងគិតថានៅប្រទេសយើងព្រឹត្តិការណ៍ថ្ងៃ28វិច្ឆិកានេះគឺជាព្រឹត្តិការណ៍ធំប៉ុន្តែបើយើងប្រៀបធៀបប្រទេសក្បែរខាងប្រទេសនៅក្នុងតំបន់គេឆ្លងដល់ទៅ100,000អ្នកជាង100,000អ្នកឬក៏លើសពីនឹងអីយើងលើកបែបនេះមិនមានចេតនាណាមួយថាយើងមិនខ្លាចកូវីដ19ហ្នឹងទេប៉ុន្តែដោយប្រសាសន៍នាយករដ្ឋមន្ត្រីលោកបានលើកថាយើងខ្លាចប៉ុន្តែយើងកុំជ្រួលច្របល់យើងកុំចលាចលព្រោះឲ្យបាត់ស្មារតីក្នុងការប្រុងប្រយ័ត្នណាអញ្ចឹងទេសម្រាប់ខ្ញុំយើងឃើញថាកូវីដនេះវាមិនទាន់ចប់នៅឡើយហើយវាមិនប្រកាសថាព្រឹត្តិការណ៍ថ្ងៃ28វិច្ឆិកានេះវាជាព្រឹត្តិការណ៍ចុងក្រោយបញ្ចប់ទេវាអាចមានព្រឹត្តិការណ៍ផ្សេងៗទៀតអញ្ចឹងបើសិនជាយើងឈានទៅដល់បាត់ទីក្រុងណាមួយទាំងមូលឬក៏បាត់ប្រទេសមួយទាំងមូលដោយគ្រាន់តែមានព្រឹត្តិការណ៍ប៉ុណ្ណឹងប្រហែលជាយើងមិនអាចរស់បានទេពីព្រោះឥឡូវនេះយើងត្រូវរស់ជាមួយនឹងកូវីដ19មានន័យថាកូវីដក៏មានហើយមនុស្សក៏អាចរស់បានសេដ្ឋកិច្ចជាមីក្រូជាម៉ាក្រូអាចរស់បានទៅតាមដានព្រះដែលយើងអាចរស់បានអញ្ចឹងខ្ញុំមិនគ្រប់គ្រងឲ្យបិទទីក្រុងឬបិទប្រទេសទាំងមូលទេគឺថាគ្រប់គ្រងអ្វីដែលជាចំណាត់ការរបស់រដ្ឋាភិបាលយ៉ាងណាមិញក្នុងកាលៈទេសៈពេលនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្តប្រកាសថាកម្ពុជាស្ថិតក្នុងស្ថានភាពធ្ងន់ធ្ងរខ្លាំងរហូតឈានដល់ការបិទបណ្ដោះអាសន្ននៅក្រុងភ្នំពេញនិងខេត្តសៀមរាបទាំងមូលនោះទេប៉ុន្តែប្រមុខរដ្ឋាភិបាលបានដាក់ចេញនូវបទបញ្ជាណែនាំដល់អភិបាលក្រុងភ្នំពេញនិងខេត្តសៀមរាបត្រូវផ្អាកការជួបជុំដែលមានមនុស្សច្រើននិងការរៀបអាពាហ៍ពិពាហ៍រយៈពេល15ថ្ងៃសូមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីដោយយោងទៅលើតម្រូវការចាំបាច់មានសំណូមពរពីក្រសួងសុខាភិបាលក៏ដូចជាការផ្ដល់មតិពីអង្គការសុខភាពពិភពលោកតម្រូវឲ្យយើងមានការយកវិធានការបន្ថែមសម្រាប់នៅទីក្រុងភ្នំពេញនិងនៅខេត្តសៀមរាបតែម្ដងនោះគឺសូមផ្អាករាល់ការជួបជុំដែលមានមនុស្សច្រើនគឺផ្អាកការជួបជុំតែម្ដងរាប់ទាំងអាពាហ៍ពិពាហ៍ក្នុងរយៈពេល15ថ្ងៃតែចាប់ពីថ្ងៃនេះទៅរយៈពេល15ថ្ងៃគឺហាមការជួបជុំតែម្ដងត្រូវមានការប្រជុំក៏សូមឲ្យផ្អាកសិនហើយបើសិនជាមានគ្រៀបអភិភិភាក៏សូមស្នើមេត្តាខន្តីអភ័យទោសដែលសូមផ្អាកការរៀបអភិភិភានៅក្នុងរយៈពេល15ថ្ងៃគឺបានសង្កេតថាចាប់ពីថ្ងៃទី1នេះទៅដល់ថ្ងៃទី15ឬថ្ងៃទី16ហើយសូមមេត្តាអនុវត្តបន្តចាប់ពីពេលទទួលបទបញ្ជានេះទៅខ្ញុំសូមស្នើឲ្យមានការយោគយល់អធិស្ឋានពីសំណាក់ប្រជាពលរដ្ឋរបស់យើងក្នុងការជួបជុំណាក៏ដោយគឺសូមផ្អាកជាបណ្ដោះអាសន្នក្នុងរយៈពេល15ថ្ងៃទាំងអាពាហ៍ពិពាហ៍ទាំងការប្រជុំទាំងការជួបជុំជាលក្ខណៈដែលអាចថាមនុស្សលើសពី20នាក់ទៅគឺមិនគួរត្រូវមានការជួបជុំទេហើយបើសិនបើមានការជួបជុំត្រឹម20នាក់ចុះក្រោមក៏ត្រូវតែមានគម្លាតឲ្យឆ្ងាយអានឹងប្រសិនបើជៀសវាងមិនបានប៉ុន្តែខ្ញុំគិតថាបងប្អូនយើងអាចធ្វើបានយើងមិនហាមឃាត់ការចេញធ្វើដំណើរទៅខាងក្រៅក្នុងការធ្វើដំណើរតាមផ្លូវទេក៏ប៉ុន្តែក៏សូមកុំឲ្យមានការកកស្ទះនៅតាមទីកន្លែងភ្លើងសញ្ញានានាកាត់បន្ថយការធ្វើដំណើរចេញក្រៅច
េញក្រៅផ្ទះក្នុងរយៈពេល15ថ្ងៃចាប់ពីថ្ងៃនេះទៅទល់ថ្ងៃទី15ឬថ្ងៃទី16បើសិនជាមិនធ្វើដូច្នេះទេយើងនឹងយឺតពេលគូបញ្ជាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងចេញពីខេត្តសៀមរាបនាថ្ងៃទី30ខែវិច្ឆិកានេះថាលទ្ធផលនៃការធ្វើតេស្តរោគមេរោគ COVID-19 ក្នុងព្រឹត្តិការណ៍28វិច្ឆិកាគឺបានរកឃើញមនុស្សចំនួន14នាក់ហើយវិជ្ជមាននៅជំងឺ COVID-19 នេះបន្ទាប់ពីរកឃើញចំនួន8ករណីបន្ថែមទៀតប្រមុខរដ្ឋាភិបាលថ្លែងថាអ្នកធ្វើតេស្តពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានៅទូទាំងប្រទេសមានចំនួនជាង 3,332 សំណាក់មកពីខេត្តចំនួន7ជាមួយគ្នានេះប្រមុខរដ្ឋាភិបាលបានថ្លែងសង្កត់ធ្ងន់ថាប្រតិបត្តិការទប់ស្កាត់ COVID-19 ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកានេះគួរធ្វើឲ្យបានលឿននិងទ្រង់ទ្រាយធំដើម្បីកុំឲ្យយឺតពេល។